មន្ត្រីនាំពាក្យក្រសួងមហាផ្ទៃបានសម្ដែងការសោកស្ដាយចំពោះការប៉ះទង្គិចរវាងកម្មករនិងកងកម្លាំងអាជ្ញាធរនៅថ្ងៃទី3ខែមករាដែលបណ្ដាលឲ្យកម្មករប្រជាពលរដ្ឋស្លាប់និងរបួសជាច្រើនអ្នកនោះទោះជាយ៉ាងណាក៏ដោយលោកខៀវសុភ័ក្រជាអ្នកនាំពាក្យក្រសួងមហាផ្ទៃមានប្រសាសន៍ថាមូលហេតុដែលកម្មករធ្វើបាតកម្មនេះគឺធ្វើតាមការញុះញង់របស់គណៈបក្សប្រជាជនលោកបញ្ជាក់ថាកងកម្លាំងយោធាឆាត់យងទៅបង្ក្រាបបាត
នឹងសាធិភោះលោកពៀវនេះទៅសូមឲ្យកម្មកោឈប់ធ្វើបាតកម្មដើម្បីអង្គុយតវ៉ាជាជឿរដ្ឋាភិបាលអាចនឹងវិលមករកទៀតប្រកដីឡើងវិញអាចដល់មានប្រសាសន៍មិនទេថាអាចថានៅចិត្តទាយុធាក៏ថាបានប៉ុន្តែខាងនេះច្បាប់ថាការដល់ប្រើកម្លាំងយុធាទៅបង្ក្រាបបាតកោដូច្នេះគឺជារឿងមួយខុសច្បាប់ហ្នឹងបាទជាការពិតដែរគឺក្នុងគោលការណ៍យើងមិនស្មានប្រើកម្លាំងយោធាទេក៏ប៉ុន្តែធម្មតានេះគេហៅថាបងយោធាគាត់នៅក្បែររបស់គាត់ហើយមានការសន្តិជួយការពារព្រោះឥឡូវនេះយើងដឹងហើយថាបណ្ដាប្រទេសដែលគេវិនិយោគទៅប្រទេសកម្ពុជាយើងនេះគេមានការជួយបារម្ភមកសូម្បីស្ថានទូតផ្សេងៗក្តីជប៉ុនក្តីកូរ៉េមកគេបានសរសេរលិខិតមកជំរាបជូនលិខិតបានដើម្បីធានាស្ដារសិទ្ធិការឲ្យវិលទៅរកភាពប្រក្រតីឡើងវិញដើម្បីថែរក្សានៅវិនិយោគរបស់បណ្ដាក្រុមហ៊ុនបរទេសនៅកម្ពុជាយើងអាចនាំមានប្រសាសន៍ពីខាងដើមថាការដល់សមត្ថកិច្ចទៅបង្ក្រាបក្នុងគោលនោះកុំឲ្យបង្កមានអសន្តិសុខនៅក្នុងសង្គមការបង្ក្រាបរយៈពេល2ថ្ងៃនេះឃើញថាទាំងនៅកន្លែងកើតហេតុជាក់ស្ដែងដែលខាងជីវរដ្ឋក៏ដូចជាអ្នកសារព័ត៌មានច្រើនបានថតអំពីសកម្មភាពជាក់ស្ដែងឃើញថាខាងកងកម្លាំងទាំងអស់នោះបានប្រើអំពើហិង្សាទៅដល់បាញ់ក្រកំភ្លើងពិតទៀតហើយនឹងប្រើដំបងវាយដល់បែកក្បាលហើយជាចឹងខ្លះនៅកន្លែងកើតហេតុបានរីកាថាខាងកងកម្លាំងដេញបាញ់ដល់ផ្ទះជួលរបស់ពលរដ្ឋទៀតអញ្ចឹងតើសកម្មភាពទាំងអស់ហ្នឹងចាត់ទុកយ៉ាងម៉េចទៅបាទហើយនឹងស្វែងយើងខ្ញុំចាត់ទុកថានៅក្នុងកលៈវិស័កនេះយើងមិនអាចស្អើឲ្យខាងយោធាខុសឬខាងយោធាត្រូវឬកម្មករខុសឬក៏កម្មករត្រូវទេធម្មតាដូចជាមានការបាតុភិកនេះវាតែងតែមានការចាប់កម្មនេះទៅវិញទៅមកហើយបើល្អបំផុតនោះគួរតែយ៉ាងបាតុករទាំងកម្លាំងបាតុភិកវិលមករកភាពប្រក្រតីឡើងវិញហើយក្នុងនេះដើម្បីធ្វើបានដូចជាមកជាជួនអញ្ចឹងគណៈបពប្រឆាំងប្រសិនបើគាត់ទាវនេះសូមឲ្យកម្មករឈប់ឬបាតុកម្មសហជីពទាំងអស់ទាវនេះតាមករឈប់ឬបាតុកម្មប្រកាសជាធ្វើការវិលមករកភាពប្រក្រតីឡើងវិញហើយអាចដោះស្រាយបញ្ហាបានអាចដឹងទីចុងក្រោយតើខាងរដ្ឋាភិបាលឬក៏មហាផ្ទៃនៅមានវិធីនៃការយន្តការបន្តទៀតដើម្បីបញ្ចប់បញ្ហានេះដោយសន្តិវិធីនោះបាទពេលខ្ញុំមកជំរាបជូនគឺធ្វើម៉េចវិលមករកការចរចាទោះបីតែក្រសួងសំណងបណ្ដាទាំងការងារក៏លោកបានចែកនេះគឺថាលោកកម្លាំងប្រាក់ខែកម្មករ100ដុល្លារចាប់ពីខែកុម្ភៈនេះតទៅហើយបង្កើតគណៈកម្មការមួយដើម្បីសិក្សាស្វែងជីវិតសំណងប្រាក់ខែបន្តទៅទៀតអត់មានបទប្រចាំ100ដុល្លារនោះទេ100ដុល្លារបន្ថែមទៅលើប្រាក់លៀបការផ្សេងៗទៀតហើយរដ្ឋាភិបាលក៏លោកបានយល់ថាគណៈបកជាជឿលោកបានការព្រានៅតែចំហដើម្បីធ្វើការចរចាមានតែគណៈបកទទួលជាទេតែគាត់គិតវិញពីការចរចាតែគាត់យកថាមានអង្គរក្សាកាលាហើយខ្ញុំជឿថាប្រសិនបើមានសុខសន្តិភាពអស់គ្នាដើម្បីផលប្រយោជន៍ជាតិយើងដើម្បីផលប្រយោជន៍ប្រជាជនយើងខ្ញុំជឿថាបញ្ហានឹងដោះស្រាយបានក្នុងសង្គមកម្ពុជាយើងជាទៅមុខអភិវឌ្ឍបន្តទៅទៀតបាទចិត្តតងទៅនឹងករណីស្លាប់របស់កម្មករហើយនឹងករណីផ្សេងៗទៀតជំវិញនឹងបញ្ហាដែលកើតមានរយៈពេល2ថ្ងៃនេះដែលឃើញថាសភាពធនធ្ងន់រហូតដល់ស្លាប់កម្មករអញ្ចឹងទីតាមខាងក្រសួងនឹងចាត់វិធានការស៊ើបអង្កេតលើរឿងនេះយ៉ាងម៉េចទៅបាទនេះខ្ញុំមានការសោកស្ដាយណាស់ចំពោះបាការបាត់បង់ជីវិតរបស់ជាគាត់មានកម្មកក្រីឧស្សាហកម្មបងប្អូនយើងទាំងអស់គ្នាហើយពលស្ម័គ្រចិត្តរបស់យើងក៏មានការរងរបួសតាមតាមដល់បុគ្គលជាតិក៏មានអ្នករងរបួសហូបឡើងនេះគឺជាមកតំណប់អ្នកឲ្យមានទាំងធ្ងន់ធ្ងន់មែនតើក៏ត្រូវជារួមរបួសធ្ងន់បាទអរគុណច្រើនដល់បាទអរគុណបាទ